ចាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាអូមើលទេល្អែងមែនតែនអាហៀល្អែងកោសកោសតឡាយសាច់កលាយទុំមកពុកម៉ែបងប្អូនទាំងអស់គ្នាកោសធ្វើនំត្រឡាចឆ្ងាញ់ណាស់ញ៉ាំទៅត្រជាក់ក្នុងហើយត្រជាក់សាច់ល្អហើយឆ្ងាញ់អឺ តាអឺកោសហើយចឹងយកទៅពូតទឹកចេញយកទៅពូតទឹកចេញហើយបានយកធ្វើនំលាយម្សៅលាយដូងស្ទើពុកម៉ែបងប្អូនទាំងអស់គ្នាឆ្ងាញ់ឆ្ងាញ់មែនតើអាដាក់អាដូងស្ទើទៅឆ្ងាញ់ណាពុកម៉ែបងប្អូនទាំងអស់គ្នាថាច្រើនណាធ្វើគេកោសហើយអត់ទេហើយជានាងខ្ញុំជួយកោសហើយ ជំនាញណា មើលទៅដូចកោសដូចអឺ ជំនាញខ្លាំងដល់ហើយមើលកោសឡើងចង់ធ្លុះអស់ហើយកោសសើសើកោសសើសើហៀកោសសើសើបានអឺពូតទឹកចេញល្អ ញ៉ាំធឹងដូចចាំង